ចាសសាកុសមីតិកជាជំរឿនដ៏ល្អនិងជាទីទុកចិត្តរបស់លោកអ្នក ចាសស្វាគមន៍វគ្គបន្តនៅក្នុងកម្មវិធីសុខាស្រ្តីនិងក្នុងវគ្គនេះដែរឧបត្ថម្ភដោយមជ្ឈមណ្ឌលសាសាឃោសមិតិចវិខាលោកនាងតាំងក៏បានទទួលជ្រាបនៅក្នុងវគ្គនេះចាវិធីនៃការថែសាសម្ផស្សហើយក៏ដូចជាផ្ដល់ជូននៅភាពស្អាតស្អាតរបស់ពេលវេលាដោយមជ្ឈមណ្ឌលសាសានៅក្នុងថ្ងៃនេះចាអ្នកស្រីនីការនៅមជ្ឈមណ្ឌលសាសាផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីរបស់យើងខ្ញុំសូមស្វាគមន៍វត្តមានអ្នកស្រីនីការម
ចាមានចាមីមានញឹកចានរួមគាត់ត្រូវការផ្លាស់ប្ដូរនៅត្រង់ត្រីថ្មីនៅក្នុងវិជ្ជាបណ្ឌលសាសនាចាមរិយានេះគឺនាងខ្ញុំធ្វើការជួសជុលនឹងកែលម្អឡើងវិញនៅក្នុងក្រុមហ៊ុនចាចឹងរៀបចំតាំងពីកន្លែងបម្រើសេវាកម្មទៅលើផ្នែកសម្រក់រៀងបន្ទប់ផ្សេងៗដែលពាក់ព័ន្ធទៅនឹងការថែរក្សាស្បែកទៅលើបន្ទប់អ៊ុតមុខជាមួយនឹងការដែល នាំនៅឧបករណ៍ទំនើបទំនើបជាច្រើនទៀតយកមកដាក់នៅក្នុងក្រុមហ៊ុននាងខ្ញុំចឹងហើយបានជាមរយៈនេះនាងខ្ញុំអត់បានចូលមកថតកម្មវិធីចា៎ហើយពេលខ្លះទៅបងប្អូនទស្សនិកជនយើងនិងអតិថិជននៅក្រៅប្រទេសតែងតែខលមកសួរថាមិនក៏បាត់អត់ឃើញនាងខ្ញុំធ្វើកម្មវិធីជាមួយអ្នកនាងយកចិត្តដែរចា៎ឃើញតែមានអ្នកដែលគាត់ថតម៉ូដែលឲ្យយើងគាត់ធ្វើការសម្ភាសន៍ចា៎ហើយក៏ដែរជាអតិថិជនយើងចឹងសម្ភាសន៍ជំនួសនាងខ្ញុំ
ចាគឺយើងរៀបចំដាក់ចដាយុនចាឲ្យងាយស្រួលសម្រាប់អតិថិជនគាត់អញ្ជើញមកកន្លែងមជ្ឈមណ្ឌលរបស់នាងខ្ញុំដើម្បីធ្វើសេវាកម្មថែទាំនៅនេះគឺយើងអាចងាយស្រួលក្នុងការឡើងចុះចាពួកអីកុំឲ្យគាត់ឡើងជើងអញ្ចឹងពិបាកចាចាពួកនាងខ្ញុំរៀបរហូតដល់ទៅ 5 ចាតែលើការសម្រក់រៀងចាហើយឧបករណ៍ដែលយើងនឹងមកនាំមកគឺសម្បូរបែបគ្រប់យ៉ាងទាំងអស់ចាដែលតម្រូវទៅលើការព្យាបាលនិងថែទាំទៅលើអតិថិជនចាហើយមានកន្លែងកក់សក់បន្ទប់ស្ប៉ាចាបន្ទប់សម្រាប់អ៊ុតសង្វារចាជាមួយនឹងការស្អំសក់និងមានកាមេរ៉ាថ្មីសម្រាប់ស្អំចិញ្ចឹមឲ្យតែសាយសក់រួចចានឹងមានបន្ទប់វាសម្រាប់ទទួលភ្ញៀវក៏អាចមានសាឡុងរងចាំមានទូទួមើលកំដរចាដើម្បីកុំឲ្យស្ងាត់ចា អញ្ចឹងសម្រាប់បងប្អូនដែលធ្លាប់ធ្វើពីមុនមកនឹងពេលដែលបានមកទទួលសេវាកម្មលើកនេះគឺឃើញថាមានការងាយស្រួលមែនតើសម្រាប់បងប្អូនអតិថិជនអាចអញ្ជើញមកជាលក្ខណៈគ្រួសារក៏បានជួនកាលអ្នកខ្លះគាត់មានកូនតូចតែអាចទុកនៅផ្ទះបានអញ្ចឹងគាត់យកមកជាមួយនៅក្នុងបន្ទប់វិបហ្នឹងគឺនៅតែមកគ្រួសារគាត់ចាចាកុំឲ្យគាត់ដូចថាស្វាមីខ្លះគាត់អត់ចង់ថែរក្សាសម្ផស្សអីគាត់អត់មានអីទេគាត់ជួនភរិយាគាត់មកចា រួមជាមួយនៅក្នុងផងដែរតកតងទៅឧបករណ៍តើយើងបានបំពាក់នៅឧបករណ៍អ្វីខ្លះសម្រាប់នៅក្នុងមជ្ឈមណ្ឌលសាសនាចានាងខ្ញុំបាននាំមកនៅឧបករណ៍ថ្មីៗទំនើបចាដែលនាងខ្ញុំមានបង្ហាញនៅក្នុងរូបភាពនេះស្រាប់គឺជាឧបករណ៍សម្រាប់សម្រក់រាងចាដែលហៅថាឧបករណ៍ body opi major ជាមួយនឹងអេឡិកត្រូស្ទីមូលេសិននិង ultra liposuction គឺយើងអាចប្រើទៅលើរាងកាយអតិថិជនយើងទៅតាមចំណុចដែលបងប្អូនអតិថិជនចង់បានចាព្រមទាំង ឧបករណ៍ PDS សម្រាប់ព្យាបាលទៅលើផ្ទៃមុខកម្ចាត់មេរោគនិងថែរក្សានិងបន្តឹងស្បែកមុខតាមលក្ខណៈធម្មជាតិអ្វីដែលនាងខ្ញុំធ្វើបងប្អូនអតិថិជនយើងមិនមានការព្រួយបារម្ភថាការដែលធ្វើនឹងធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពឬមួយក៏ការដែលយើងធ្វើនេះអាចធ្វើឲ្យបងប្អូនយើងគេហៅថាអ្នកខ្លះគាត់លើសូការប្រើ Ultrasound ឬក៏យើងប្រើ Therapy ទៅលើស្បែកក៏ខ្លាចថាអំឡុងពេលខ្ញុំអត់ ឬក៏យើងធ្វើម៉ាស៊ីនហ្នឹងឥឡូវស្អាតស្រាប់ដល់ថ្ងៃក្រោយទៅអត់ស្អាតអញ្ចឹងណាចាគឺអត់ទេគឺធម្មតាអ្វីដែលយើងធ្វើទៅទៀតថាភាពជ្រួញរបស់យើងមាននៅលើផ្ទៃមុខកាត់បន្ថយបាន 30-40%អញ្ចឹងនៅពេលដែលយើងប្រើហើយនឹងយើងប្រើលេថែទាំបន្ថែមគឺអាចនៅប៉ុណ្ណឹងវាមិនងាយនឹងការដែលជ្រួញហ្នឹងឆាប់វិលត្រឡប់មកវិញចាគឺងាយស្រួលហើយល្អមែនទែនសម្រាប់ការថែទាំបើសិនជាបងប្អូនអតិថិជនយើងបានទទួលការថែទាំនិងប្រើនៅផលិតផលបានទៀងទាត់ប្រសិទ្ធភាពពិតជាមាន
จ้าจ้าในขนมฟองได้ธรรมดาแต่ติดชนระบาดเจ็บคือมีนจุ่มเรือจ้าร้านในขนมกาดาดาสะละบองจ้าจ้าบองสายโยคืออย่างนั้นได้ในขนมทิพซาปฏิกรรมชีระบาดเจ็บคือมีนกากกัดลังจ้าร้านแต่ตรงแต่หนึ่งจ้ากาบ้าไม่ใช่มาโดนในกาถ่ายซาสมพอยังคงกระทาการนาได้ยังกาประกอบเรืออาชีพกรรมจ้าโดยนี่แต่เรือกาถ่ายซาสมพอยังมีนกูไปเจอในร้านเรือคือเจอใส่เพียบมวยสำหรับบองโฟนแต่ติดชนยังตัวกาเจอเรือไอបើសិនជាយើងគិតថាមានតែយើងអញ្ចឹងអត់ដឹងទេគិតតែថាខ្លួនឯងល្អរហូតចាបើសិនជាមានច្រើនធ្វើឲ្យអតិថិជនយើងធ្វើការជ្រើសរើសហើយលោកនឹងផ្ដល់នៅចម្លើយមកវិញថាតើនេះតើមជ្ឈមណ្ឌលមួយណាដែលជាការភាពទុកចិត្តសម្រាប់គាត់ដែលលោកមកធ្វើការថែទាំអញ្ចឹងអាយុកាលនៃការបើករបស់នាងខ្ញុំដំណើរការមកដល់បច្ចុប្បន្នគឺយើងមានរយៈពេល13ឆ្នាំហើយចាអញ្ចឹងក៏មានការទទួលការគ្រប់គ្រងយ៉ាងច្រើនពីសំណាក់អតិថិជនទាំងក្នុងនិងក្រៅប្រទេសហើយមានគ្រប់លំដាប់ថ្នាក់ដែលអញ្ជើញមកព្យាបាលនិងថែទាំនៅកន្លែងមជ្ឈមណ្ឌលរបស់នាងខ្ញុំមិនថាអ្នកនៅបណ្ដាខេត្តក្រុងឬក៏នៅក្រៅប្រទេសគឺឃើញថាមកជាលក្ខណៈគ្រួសារហើយក៏មានការគ្រប់គ្រងយ៉ាងច្រើនរហូតដល់បច្ចុប្បន្ននេះដែលនាងខ្ញុំបើកដំណើរការមកអ្វីដែលនាងខ្ញុំទទួលបានភាពជោគជ័យគឺការដែលយើងព្យាបាលសំខាន់ទៅលើជំនាញនិងឯកទេសពិតប្រាកដហើយការដែលធ្វើមិនផ្ដល់ផលប៉ះពាល់ទៅដល់អតិថិជនដូចជាការធ្វើហើយដូចជាការបកស្បែកឬមួយក៏ធ្វើអីដែលខុសធម្មជាតិអញ្ចឹងអតិថិជនយើងពេលខ្លះលោកចង់បានលក្ខណៈធម្មជាតិច្រើនជាងហើយនឹងជួយឲ្យពេលដែលយើងធ្វើមិនគិតថាអនាគតវាធ្វើឲ្យបងប្អូនអតិថិជនយើងមានការព្រួយបារម្ភអ្នកខ្លះគាត់ស្ប៉ាខ្លួនអបស្បែកអញ្ចឹងគាត់ថាធ្វើឲ្យខ្លាំងថ្ងៃក្រោយទៅជាមហារីកស្បែកអានេះជាចំណុចមួយសំខាន់ណាចាពួកអីថាធម្មតាភាពស្រស់ស្អាតអ្នកណាមួយក៏ចង់បានដែរមនុស្សគ្រប់រូបមិនថាបុរសឬក៏ស្ត្រីទេតែចំណុចដែលចាំបាច់គឺសុខភាពជាធំភាពស្រស់ស្អាតជាកត្តាមួយគេថាគ្រាន់តែជួយលម្អនៅបរិវេណផ្នែកខាងក្រៅដើម្បីជួយលើកសម្រស់បងប្អូនអតិថិជនយើងក៏ប៉ុន្តែការដែលចាំបាច់គឺសុខភាពល្អបើមិនជាយើងមានសុខភាពល្អហើយភាពស្រស់ស្អាតការថែទាំបន្ថែមគឺជាសក្តីមួយដែលធ្វើឲ្យបងប្អូនយើងមានការសុខចិត្តតែបើមិនជាអតិថិជនយើងថាស្អាតក៏ប៉ុន្តែហើយកើតຕົកហ្នឹងគឺក៏អត់ចង់បានទេអញ្ចឹងអ្វីដែលយើងធ្វើគឺលក្ខណៈធម្មជាតិទាំងអស់អតិថិជនដែលមកទទួលការព្យាបាលនិងថែទាំនៅក្នុងមជ្ឈមណ្ឌលរបស់នាងខ្ញុំឃើញថាលោកតែងតែគិតថាធ្វើអ្វីដែលល្អមិនប៉ះពាល់ទៅដល់សុខភាពគឺលោកចង់បានចាហើយការដែលយើងមានគូប្រជែងច្រើននាងខ្ញុំគិតថាជារឿងមួយល្អព្រោះអីមិនមែនថាអ្វីដែលយើងធ្វើខ្លួនយើងមោទនថាអាចនឹងខ្លួនយើងធ្វើគឺជោគជ័យ 100% ហើយល្អទាំងអស់ហើយអញ្ចឹងអតិថិជននេះគឺជាសិទ្ធិសេរីភាពក្នុងការជ្រើសរើសបើសិនជាការដែលមានបើកក្មេងពេលខ្លះអតិថិជនលោកតែងតែធ្វើការសាកល្បងតែទីបំផុតលោកនៅតែមកទទួលគាំទ្រក្រុមហ៊ុនយើងទៅដែរចា៎អញ្ចឹងអ្វីដែលជាការដំណើរការឥឡូវនេះនាងខ្ញុំបានពង្រីកបន្ថែមមួយរយៈនេះនាងខ្ញុំក៏សូមទោសចំពោះបងប្អូនទស្សនិកជនយើងចា៎និងអតិថិជនចា៎ពេលខ្លះបងបងនៅក្រៅប្រទេសអញ្ចឹងដែលមានលេខនាងខ្ញុំតែងតែខលមកសួរថាហេតុអីក៏អត់ឃើញនាងខ្ញុំចូលក្នុងកម្មវិធីអាឡ័យទៅទៅណាចា៎គឺមួយរយៈនេះនាងខ្ញុំជាប់ធ្វើការជួសជុលនិងកែលម្អឡើងវិញនៅក្នុងក្រុមហ៊ុនហើយរៀបចំថ្មីឲ្យថាទីតាំងទំនើបផាសុខភាពតម្រូវទៅតាមអ្វីដែលជាសក្តីត្រូវការរបស់បងប្អូនអតិថិជនព្រមទាំងរិះរោបនៅបច្ចេកវិទ្យាថ្មីនិងឧបករណ៍ល្អល្អដើម្បីមកបម្រើជូនអតិថិជនឲ្យទទួលបានពេលវេលាខ្លីហើយបានលទ្ធផលអត់ចង់ឲ្យបានថាការដែលប្រើចំណាយពេលយូរហើយអស់ទាំងថវិកាហើយខាតពេលវេលាចាព្រោះប័ណ្ណពិសោធន៍ដែលមជ្ឈមណ្ឌលសាសាកូស្មេទិកវិខែបានដំណើរការ13ឆ្នាំចាយើងក៏ទទួលការគ្រប់គ្រងពីអតិថិជនរបស់យើងទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកចាការសំខាន់បំផុតផលិតផលនីមួយៗនៅពេលដែលយើងផ្ដល់ជូនដល់គាត់នៅក្នុងការប្រើប្រាស់គឺផលិតផលនោះមានគុណភាពចាចាការប្រើគឺមានការជឿជាក់ចាគឺសំខាន់ណាចាអ្វីដែលមួយទៀតចាគឺជាផ្នែកមួយដែលចង់ឲ្យគាត់ផ្ដល់នៅផាសុខភាពដ៏ល្អមកដល់ទីកន្លែងមជ្ឈមណ្ឌលសាសាគឺត្រជាក់ចិត្តចានិយាយថាមកដល់ហើយអត់ចង់ចេញចាចេញត្រឡប់ទៅវិញនៅតែអាឡ័យដដែលចាព្រោះនាងខ្ញុំបានឃើញរូបភាពដែលការកែនៅទម្រង់ថ្មីរបស់មជ្ឈមណ្ឌលសាសាមើលទៅភាពតេទៀងខ្លាំងមែនតែនចាចាអ្វីដែលនាងខ្ញុំរៀបមកគឺតម្រូវទៅតាមស្តង់ដារអន្តរជាតិទាំងអស់ចាហើយអនាគតទៅប្រហែលជាឆ្នាំក្រោយឆ្នាំក្រោយនេះនាងខ្ញុំមានកូនស្រីចាចាដែលគាត់រៀនខាងឯកទេសផ្នែកខាងសម្ផស្សហ្នឹងនាងខ្ញុំឲ្យគាត់រៀនយើងនិយាយទៅដល់ចប់ dermatologist ចាគឺជួយទៅលើការងារស្បែកយើងឲ្យពេញទំហឹងតែម្ដងចាតែឥឡូវហ្នឹងគាត់រៀនចូលបានឆ្នាំ3ឆ្នាំកន្លះហើយនាងខ្ញុំគិតថាការ training ខាងសាលាគេថាកូនកាលណាគាត់រៀនចប់អញ្ចឹងគឺអាចមកធ្វើ
nơi cái lại khi ông bàn chẳng nên khi ông ngày nào mỗi nên chụp nhịp chun đó bóng phôn tôi xin cái chun nên cái tự chun cha nên này nó mọi score phụ ấy ta anh có tới cứ quát ai nhưng chui dương bàn cha chân nuôi cướp bạc giang này càng nhiều thằng nâng cha có vận tải ở vậy đẹp đó là cứ mình thay dương bọc bóng cao mình từ từ khó tới cái niềm khiêm nơi từ đại còn tha ao quát mà chui mình thay tiết đầm bay chùm rồi nhà càng những cái càng ta là luôn từ một cha hai sáu tháng tiết quát chùm nến cha rồi tha quát từ thưa ca sắc xanh này cà bát tết cha quát từ quát chỉ dùl pi pành hà tẹt tôn thật lừa sáy cha cha này khác quát mình thay vì ca mến vận tải mình nên chơi từ từ ca bầm ra này sáu cắm cha lại niềm vui đại mình miền quân phía hai mình การที่จะเอาไว้ได้สำคัญยืมดอกที่กักกันได้ชุนดอกที่จะจนว่ายืมจ้าทั้งไงนี่ออกคนดอกบองใส่ในบ้านดอกกติยูฮาจิบใส่บางแห่งในการรีบจำในเมชับดูซาซาดอกยืมทำไมจะชุนดอกที่จะจนว่ายืมจ้าเลือดใส่ในนี้กันเนี้ยจ้าประกอบจีบานตัวตัวจะเรียบหายจ้าเอาไว้ได้เมชับดูซาซาโคสเมติกยีแคร์ดอกชุนดอกลูกเนี่ยบานตัวตัวจะเรียบจีเรียงรอสัปดาห์ในขนมกำที่สำหรับสตรีดอกยืมพิมจ้าซึ่งคำท้าแต่ที่ชุนได้ลูกบานคอนโทรโลกประกอบจีรัตมินเพียบกับกระดาษบนแทนเตี้ยประธานเนปีได้ลูกเนี่ยจำนายถาปิกาโลกประกอบจิกระธาต้ารัตพาวแตงอนุเมนกุลเพียบหายเนปีได้ยึงโยกหมอกปราประตูยึงปอนในรัตพาวอย่างนาจะโดยแต่จะจนทลอบความตรอลูกเนี่ยประกอบจีบันดังรัตพาวหายเนี่ยได้มันทลอบบานปราประเนปตะพาวได้เมียนในครั้งแม่แชมโดลซาซาโลกประกอบจีมีการจงงานโดยเช่นนี้ลูกเนี่ยอาจจะตรงจะหมอกกรมหุ่นระบายยึงปิกรูหิบบอลจีบุนซันมุ่งหนึ่งตัวเสบกรรมในขนมกาปลาปลาในผลิตภัณฑ์เซนเซนในเมียนในครั้งแม่แชมโดลซาซาอาศัยท่านลูกเนี่ยอาจจะรบบานเงียบมพดในจอดหนึ่งสลับพิษะบารังจานเนปซาโซยาจอนต่อได้จานเออซาโอลิมปิกจอนตีมวยในตามบรรดาแคทมินิจีในแคทกบงจามนั่งในแคทเซมเรียบจะมาสัญจรลูกเนี่ยจะประกาศจิ้วในรอบพัตพอนามวยให้มันเมียนไปตรงนี้อันเจนหมอกในตามกรมพ้นหรือก่อนในตามบรรดาสาขาในเมียนมวยส่งมันเจนตัวสมัครกรมพ้นระบายิงเชื่อมกรอนตาจะรีบจูนในพัตพอนาและลูกเนี่ยต่อปลาสำหรับการระบายิงเชื่อมนั่งประดาจูนตลอดแก่ทางระบายลูกเนี่ยออกกันระบองใส่ในบางประดากระติยูสำหรับการจุดนี้มาดังเตี้ยจานิ่งเชื่อมอันยันออกกันในอัปทามในการวิธีมักมุนจองขมายประจิตสระทลาซาซาโคสเมติกจีจุมเรือดอลอ๋อนึ่งจีตีตุกจัดระบบโลกเนี่ยสปอนเซอร์ย่ำบานกรบเปลนึ่งกรบตีกันไหลเพชรเจียจิตรายเล่มวยเนื้อกัมพูชีจากคนในห้างอ้อมราชนาโมได้บานประดอนจีสุบินเปียจากลูกเนี่ยจังการสุบินเปียแบบโบราณในก่อนสมัยสมัยจีนแต่ห้างอ้อมได้สถานบันไดเพลย์ปัสเตอร์เพลย์ห้าสมุยแต่ต้องตรวจสอบโซนปีปีรอยสายสับประมวยปีใบดองโซนปีใบเรย์หกสับใบใบเรย์หกสับใบห้างอ้อมกบงแต่ตระการเรื่องเจียงเลยบันทันเตียดเอาคนในห้างสุธีได้บานตกแต่งสระได้สถานบริการจีกราวจากคอมเพล็กซ์ตามด้านตุสนาในขนมกันที่บอกยิ่งเชื่อมสประการมาดองเตียดตามเปรียบเรียนมาดานสมัยจีนตามด้านตุสนาการมีที่บันทอบันทอประบอบบันไดสถานีตัวกรรมจีซีเต้นยิ่งเชื่อมต่างอักเนียในขนมเป็นนิสสมอกลสมครุกเลี้ย